នាវាជាមួយទឹក Titan របស់ Ocean Gate គឺគេបានរកឃើញហើយគឺគេបានរកឃើញកន្ទុយនៃនាវាមួយទឹក Titan 1600 feet ពីកប៉ាល់ Titanic ហើយគេគិតថាគ្រោះថ្នាក់នេះកើតឡើងដោយសារតែនាវាមួយទឹក Titan គឺបានផ្ទុះមូលហេតុគឺដោយសារតែនៅក្នុងទឹកកាន់តែជ្រៅសម្ពាធគឺកាន់តែខ្ពស់អញ្ចឹងពេលដែលពួកគាត់ចុះដល់ទឹកជ្រៅបែបនេះគឺសម្ពាធខ្លាំងមែនទែនបើសិនបើនាវាមួយទឹកនោះមិនបានផលិតឡើងមិនបានធ្វើឡើងដោយត្រឹមត្រូវទេឬក៏មានបញ្ហាណាមួយមានគ្រោះថ្នាក់ណាមួយគឺអាចធ្វើឲ្យនាវាមួយទឹកនោះផ្ទុះបានដោយហេតុការណ៍ដែលបានកើតឡើងអញ្ចឹងដែលនេះធ្វើឲ្យអ្នកដែលនៅក្នុងនាវាមួយទឹកថៃថានទាំងអស់នេះគឺបានបាត់បង់ជីវិតហើយប៉ុន្តែមានរឿងមួយទៀតដែលខ្ញុំចង់ប្រាប់ទៅទាំងអស់គ្នាដែលសំខាន់ដែរនៅក្នុងពេលដែលរឿងថៃថៃនេះកំពុងតែកើតឡើងគឺមានទូកមួយដែលដឹកជនភៀសខ្លួនចំនួនគេគិតថាអាចទៅដល់750នាក់ដែលបានបាត់ហើយការដែលកើតឡើងគឺទូកនេះបានលិចហើយគេបានជួយមនុស្សបាន100នាក់ជាងដូចនៅក្នុងវីដេអូមិញនោះអញ្ចឹងប៉ុន្តែគេក៏បានរកឃើញមនុស្ស82នាក់ដែលបានលង់ទឹកហើយនៅក្នុងនោះដែរគឺមានមនុស្ស7500នាក់កំពុងតែបាត់ខ្លួនដែលមនុស្ស500នាក់នោះគឺជាអ្នកភៀសខ្លួនមកពីប៉ាគីស្ថានមកពីប៉ាឡេស្ទីនមកពីស៊ីរីហើយណាមកពីអេជីបហើយអ្នកដែលបានរស់រានមានជីវិតនោះគឺគេបាននិយាយថាមានស្ត្រីនិងក្មេងស្រីដែលកំពុងតែជាប់នៅក្នុងកន្លែងដែលដាក់មនុស្សនេះហើយគេបាននិយាយទៀតថាខាង Coast Guard Progress គឺឃើញទូកនោះកំពុងតែជាប់គ្រោះថ្នាក់រាប់ម៉ោងហើយមុននឹងទូកនោះបានលិចប៉ុន្តែពួកគាត់អត់បានធ្វើអីទេបើនិយាយទៅគឺពួកគាត់អត់បានជួយទេប៉ុន្តែខាង Correct គឺគេបាននិយាយថាអត់មានរឿងនឹងកើតឡើងទេអញ្ចឹងពេលដែលយើងស្ដាប់ឃើញរឿងនាវាមួយទឹកថៃថាននៅក្នុងសារព័ត៌មានជាច្រើននេះសូម្បីតែខ្ញុំក៏និយាយពីរឿងនឹងដែរប៉ុន្តែខ្ញុំក៏ចង់បញ្ជាក់ដែរថាក្នុងពេលតែមួយនេះគឺមានរឿងហេតុកើតឡើងផ្សេងនៅក្នុងពិភពលោកដែលដូចជាទូកនេះចឹងដែលបានលិចដែលមនុស្ស500នាក់កំពុងតែបាត់ខ្លួនប៉ុន្តែយើងឃើញភាពខុសគ្នាដោយសារតែពួកគាត់ជាអ្នកមានគឺមានមនុស្សជាច្រើនដែលបានរកពួកគាត់ដែលចំណាយលុយរាប់លានដើម្បីស្វែងរកពួកគាត់ណាប៉ុន្តែចុះជនភៀសខ្លួនទាំងអស់នេះវិញដែលពួកគាត់ភៀសខ្លួនដោយសារតែបញ្ហានៅក្នុងប្រទេសគាត់ដោយសារតែបញ្ហាសេដ្ឋកិច្ចដោយសារតែបញ្ហាផ្សេងផ្សេងដោយសារតែការដាក់ទណ្ឌកម្មដល់ក្រុមមនុស្សមួយចំនួនប៉ុន្តែពួកគាត់បានបាត់ខ្លួនហើយគឺគេមិនបានចំណាយកម្លាំងមកចំណាយដែលគេបានចំណាយកម្លាំងទៅលើនាវាមួយទឹកថៃថានេះដើម្បីរកពួកគាត់ផងជីវិតមនុស្សយើងមានតម្លៃអត់ស្មើគ្នាទេ